សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាទាក់ទងទៅនឹងការបង្កើតតារាងនៅក្នុងកម្មវិធី Microsoft Excel បាទនេះជាទូទៅនៅក្នុង Excel គឺតែងតែបង្កើតតារាងដើម្បីគ្រប់គ្រងទិន្នន័យអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមិនទាន់ចេះទេសូមទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ទៅនឹងអាចទទួលបានចំណេះដឹងមួយនេះហើយបាទអញ្ចឹងជំហានដំបូងងាយស្រួលដើម្បីងាយស្រួលក្នុងការបង្កើតតារាងអ្នកទាំងអស់គ្នាត្រូវតែវាយទិន្នន័យចូលទៅអស់សិនទៅចាំយើងបង្កើតតារាងតាមក្រោយណាឥឡូវខ្ញុំមានឧទាហរណ៍បន្តិចសម្រាប់បង្ហាញអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះអញ្ចឹងខ្ញុំចាប់ផ្ដើមវាអក្សរតែម្ដងហើយអ្នកទាំងអស់គ្នាអាចដូរពុម្ពអក្សរឲ្យបានគ្រប់កាឡាទាំងអស់អញ្ចឹងដើម្បីដូរពុម្ពអក្សរគ្រប់ត្រាគ្រប់កាឡាទាំងអស់ក៏បើយើងហត់ដូរពុម្ពអក្សរអញ្ចឹងណាព្រោះឥឡូវវាអត់ស្អាតទេឃើញទេពុម្ពអក្សរស្អាតទេអញ្ចឹងខ្ញុំដូរគ្រប់កាឡាទាំងអស់ថាយកពុម្ពមួយណាជា default របស់វាអ្នកទាំងអស់គ្នាយក mouse មកដាក់កន្លែងនេះដាក់កន្លែងកែងនេះមកវានឹង select all ហើយពេលនោះអ្នកទាំងអស់គ្នាដូរភាសាម្ដងទៅរួចទាំងអស់ហើយដូរ font វាទាំងអស់ទៅគឺដូរតែម្ដងគឺបានទាំងអស់បាទឥឡូវខ្ញុំដូរយកប្រភេទអក្សរខ្មែរខ្ញុំយកខ្មែរ OS បាត់ដំបងបាទឃើញទេគ្រប់កាឡាទាំងអស់គឺវានឹងដូរទៅពុម្ពអក្សរអញ្ចឹងកាឡាណាក៏ខ្មែរ OS បាត់ដំបងដែរបាទនេះជាជំហាននៃការតុបតែងអឺតម្លៃនៅក្នុងកាឡារបស់យើងហើយជំហានដំបូងឥឡូវខ្ញុំចាប់ផ្ដើមវាយអក្សរមុនណាដូចខ្ញុំនិយាយខាងដើមអញ្ចឹងគឺដើម្បីបង្កើតតារាងងាយស្រួលអ្នកទាំងអស់គ្នាត្រូវតែវាយអត្ថបទឬក៏វាយទិន្នន័យចូលក្នុងតារាងសិនឥឡូវខ្ញុំវាយដាក់ថាព្រោះអីជាទាំងអស់គ្នាពេលដែលយើងធ្វើតារាងមុនណាពេលយើងធ្វើសង់តារាងមុនធ្វើយើងនឹងពិបាកក្នុងការរាប់ចំណាយពេលលើការរាប់ខ្លាចត្រូវខ្លាចខុសអញ្ចឹងណាដូច្នេះយើងវាយអត្ថបទមុនទៅវាយទិន្នន័យមុនទៅទាំងអស់គ្នាដើម្បីឲ្យការបង្កើតតារាងរបស់យើងវាមានភាពលឿនហើយរលូនហើយមិនខុសទៀតអញ្ចឹងខ្ញុំវាយដាក់ថា Loro ដាក់កូដនាមនិងនាមហើយខ្ញុំពរិយាធំទាំងអស់គ្នាការបរិយានេះគឺចុចតំណែងចុចលើក្បាលរបស់វាណាបាទអញ្ចឹងតំណែងខ្ញុំនឹងលម្អិតនៅក្នុងវីដេអូក្រោយៗទៀតតទៅទៅនឹងការបរិយារួមជួយឈរជួយដេកប៉ុន្តែឥឡូវខ្ញុំចង់បរិយាវាខ្ញុំចុចកន្លែងនេះខ្ញុំចុចលើចង់បរិយាលើ column B បើចង់បរិយាលើ column B អ្នកទាំងអស់គ្នាដាក់ម៉ៅខាងស្ដាំនៃ column B ទេឃើញបន្ទាត់នេះមួយណាហើយលើនេះគេ header គេថាក្បាលរបស់ជួយឈរអញ្ចឹងខ្ញុំទាញខាងស្ដាំនោះទាញមកស្ដាំទៅបរិយាទេហើយចង់ទាញទៅព្រមវិញទាញទៅខាងឆ្វេងនេះណាបាទតទៅទៀតខ្ញុំដាក់ភេទឥឡូវខ្ញុំបរិយាតិចទៀតព្រោះកន្លែងនេះដាក់អត់អស់អានេះខ្ញុំបរិយាដែរបាទឥឡូវខ្ញុំបង្កើតប៉ុណ្ណឹងចុះហើយចំពោះលេខរៀងខ្ញុំដាក់ពីលេខ1លេខ2លេខ3លេខ4លេខ5លេខ6ហ្នឹងទៅបាទប៉ុន្តែបើសិនជាយើងធ្វើអញ្ចឹងយូរទៅគ្នាវាយម្ដងមួយណាលេខរៀងវាយម្ដងមួយមួយអញ្ចឹងយូរអញ្ចឹងខ្ញុំមានវិធីលឿនមួយទៀតអ្នកទាំងអស់គ្នាចូលទៅបង្កើតលេខរៀងដោយវិធីលឿនយើងទី1យកម៉ៅរបស់យើងដាក់លើលេខ1អូសលើលេខ2យើងមកបន្តមកអ្នកទាំងអស់គ្នាត្រូវមើលកែងអាស្ដាំហ្នឹងគេហៅថា auto fill ឈ្មោះថា auto fill ដាក់ចេញសញ្ញាបូកហ្នឹងមកហើយទាញវាមកក្រោមរហូតដល់លេខណាដែលយើងចង់បានមកឃើញទេនឹងវិធីលឿនចង់ដល់លេខប្រហែលក៏បានដែរបាទបន្ទាប់ពីយើងបង្កើតអញ្ចឹងហើយអ្នកទាំងអស់គ្នាយើងតនេះខ្ញុំមិនឧទាហរណ៍វាយឈ្មោះទេគ្រាន់តែថាបង្កើតចង់បង្កើតតារាងប៉ុណ្ណឹងជំហានទី2អ្នកទាំងអស់គ្នាត្រូវតែ select វាជាមុនសិន select លើប៉ុណ្ណេះជាមុនសិនបាទក្នុងការបង្កើតតារាងយើងត្រូវតែ select វាជាមុនសិនដើម្បីឲ្យម៉ាស៊ីនរបស់យើងឬក៏កុំព្យូទ័ររបស់យើងដឹងថាយើងចង់ធ្វើការនៅត្រង់ណាការ select នឹងឯងគឺប្រៀបបានដូចជាការប្រាប់ទៅលើកុំព្យូទ័រថាយើងចង់ធ្វើការនៅពីកន្លែងណាដល់កន្លែងណាចាប់ពីតាណាដល់តាណាបាទនេះហើយជាការ select បើយើងអត់ select ទេវាអត់ស្គាល់ថាយើងចង់ធ្វើការនៅត្រង់ណាទេអ្នកនរ អញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែចុច mouse ស្ដាំជំហានទី2ត្រូវជំហានទី3សំទោសត្រូវចុច mouse ស្ដាំទៅលើវាហើយយកពាក្យថា format cell រកឲ្យឃើញណា format cell នេះ format cell បន្ទាប់មកទាំង format cell នឹងឯងមានតកតងទៅនឹង tab ជាច្រើនអឺអ្នកខ្លះគាត់អត់អត់អត់បានដូរទៅទៅនឹង tab ទាំងអស់នេះការបង្កើតត្រាងរបស់គាត់ក៏អត់ជោគជ័យដែរនេះអញ្ចឹងវាមាន number មាន alignment មាន font borders fill protection អញ្ចឹងអ្នកទាំងអស់គ្នារើសយកពី border ដើម្បីបង្កើតតារាងណាព្រោះក្នុងនេះហើយភាគច្រើនក្នុង Excel គឺគេប្រើទៅទៅ format cell ច្រើនណាស់បងប្អូននេះប្រើត្រូវការ format cell ចូលទៅកែកន្លែងនេះ format cell ចង់ដាក់កន្លែងនេះ format cell អញ្ចឹងមានច្រើនអឺខ្ញុំបញ្យល់ចាប់ដើមពី style ទៅបាទពី line ហើយមាន style style នេះគឺជាម៉ូដបន្ទាត់ដែលយើងចង់បានម៉ូដបន្ទាត់ណាម៉ូដបន្ទាត់នេះត្រេត្រេម៉ូដដាច់ដាច់បែបនេះបាទឬក៏ម៉ូដបន្ទាត់ដិតបែបនេះពីរជាន់អានេះស្អែកយើងត្រូវការទេពេញចិត្តមួយណាឬមួយនេះទៅហើយចំពោះ color color គឺជាកន្លែងដូរពណ៌បន្ទាត់របស់យើងដាក់ពណ៌អីពណ៌ទៅបាទស្រេចចិត្តទេឥឡូវឧទាហរណ៍ថាខ្ញុំរើសពណ៌ក្រហមប៉ុន្តែក្នុងកិច្ចការងារជាផ្លូវការគេមិនដែលប្រើបន្ទាត់ក្រហមនោះនេះប្រើបន្ទាត់ខ្មៅណាគេប្រើបន្ទាត់ខ្មៅគេមិនដែលប្រើបន្ទាត់ក្រហមទេឥឡូវខ្ញុំគ្រាន់តែឧទាហរណ៍ទេសម្រាប់ការឲ្យបងប្អូនមើលធ្វើមើលថាតើការដាក់ពណ៌លើបន្ទាត់វាយ៉ាងម៉េចបាទសូមបញ្ជាក់កន្លែងហ្នឹងហើយឥឡូវខ្ញុំរើសហើយតកតងទៅនឹងកន្លែងនេះបាទតើតើនឹង preset របស់វា preset ហ្នឹងគឺមាន3មាន none មាន outline មាន inside អញ្ចឹងតើតើនឹង none នេះបើថាយើងចង់ដោះបន្ទាត់ចេញនៅពេលយើងឧទាហរណ៍តែបងឯងបងប្អូនដាក់ហើយអស់ហើយហើយចង់ដោះបន្ទាត់ចេញគឺយើងប្រើ none បាទចំពោះ outline នេះគឺដាក់បន្ទាត់ខាងក្រៅនេះខាងក្រៅនេះកន្លែង select របស់យើងយើង select ប៉ុណ្ណាខាងក្រៅណានេះខាងក្រៅណាខាងក្រៅនៃកន្លែង select អានេះគេថា outline បងប្អូនចុចកន្លែងហ្នឹងទៅវានឹងដាក់បន្ទាត់នឹងឲ្យយើងឥឡូវខ្ញុំចុចណានេះឃើញទេវានឹងបង្ហាញទៅលើផ្ទាំង border របស់យើងអានេះក៏ជាការ preview ទេជាការ preview ទេបាទកាលណាយើង select ប៉ុណ្ណឹងទីតាំងកន្លែងហ្នឹងក៏វា preview ប៉ុណ្ណឹងដែរអានេះគឺវាតំណាងឲ្យនេះ text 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 ហ្នឹងគឺជាអឺទិន្នន័យដែលមាននៅក្នុងកន្លែង select របស់យើងឯងហើយអានេះគឺបន្ទាត់ពណ៌ជុំវិញនេះគឺជាបន្ទាត់ដែលវានៅ select ខាងក្រៅនេះបន្ទាត់នេះយល់ហើយហ្នឹងណាបាទអានេះគឺវាតំណាងឲ្យទីតាំងដែលយើង select ហើយមួយទៀតខ្ញុំចង់ដាក់បន្ទាត់ខាងក្នុងបាទខាងក្នុងចុចលើ inside ទៅវានឹងបង្ហាញខាងក្នុងទាំងអស់ហើយខាងក្នុងមានពីរទាំងអស់នេះមានបន្ទាត់ខាងក្នុងជួរឈរនិងបន្ទាត់ខាងក្នុងជួរជួរដេកហើយទាំងអស់នេះឃើញតែមួយបន្ទាត់ចឹងតែកុំស្មានណាគឺបើន័យថាយើង select ប៉ុណ្ណាជួរឈរហ្នឹងមានបន្ទាត់ខាងក្នុង inside ប៉ុណ្ណាវានឹងដាក់ inside ទាំងអស់ជាស្ដែងដូចជាកន្លែងនេះឃើញជួរឈរណាជួរឈរ inside ខាងក្នុងខាងក្នុងមានជួរឈរ1ជួរឈរ2ជួរឈរ3ជួរឈរ4បញ្ជាក់ថាដាក់តែមួយហ្នឹងទៅគ្រប់ជួរឈរទាំង4នៅក្នុងខាងក្នុងតារាងរបស់យើងវាដាក់ឲ្យទាំងអស់ហើយចំពោះជួរដេកក៏ដូចគ្នាដែរមិនខុសគ្នាពីជួរឈរទេគ្រាន់ថានេះវាជួរដេកខាងក្នុងនៃកន្លែង select របស់យើងមានប្រមាណអញ្ចឹងរាល់ inside បន្ទាត់ទាំងអស់គឺវានឹងដាក់បន្ទាត់ខាងក្នុងនេះឲ្យយើងទាំងអស់ហើយបាទនេះខ្ញុំបញ្យល់លម្អិតតកតងទៅនឹងការអឺប្រើប្រាស់ទៅលើ border ហើយបើសិនជាឥឡូវ OK សាក់មើលបាទឃើញទេគឺឲ្យបន្ទាត់នេះតនហ្នឹងណាឥឡូវខ្ញុំស្រេចមកទៀតដើម្បីបញ្ជាក់បងប្អូនឲ្យកាន់តែច្បាស់ទៅលើ format cell អឺឥឡូវខ្ញុំចង់ដោះចេញវិញយក none ហើយ OK គេដោះចេញវិញណាបាទនេះគឺការប្រើទាំង3របស់យើងមានមាន none both outline និង inside បាទប៉ុណ្ណឹងណាហើយវិធីមួយទៀតអ្នកទាំងអស់គ្នាក្នុងការបង្កើតបន្ទាត់តារាងយើងមិនបាច់ចាំប្រើលើនេះក៏បានដែរឥឡូវខ្ញុំរើសយកបន្ទាត់ពណ៌ក្រហមនេះមិញបាទដើម្បីស្រួលស្រួលបញ្យល់វាលិចបាទពណ៌នោះវាលិចសម្រាប់បញ្យល់បងប្អូនឲ្យឆាប់យល់អឺបងប្អូនអាចយក mouse របស់យើងរើសបន្ទាត់រាងក្រាស់ក៏បានដែរនេះនេះមកបន្ទាត់រើសពីរជាន់ក៏បានដែរហើយខ្ញុំដាក់នេះខ្ញុំចុចលើនេះតែម្ដងខ្ញុំអត់ប្រើលើនេះទេអត់ប្រើលើ preset ទេខ្ញុំចុចលើ border តែម្ដងនេះចង់ដាក់ខាងលើកណាប់ខ្ញុំដាក់ខាងលើនេះបន្ទាត់របស់យើងច្បាស់ណាស់គឺវារត់នៅខាងលើនេះអឺខ្ញុំចង់ដាក់ខាងស្ដាំបន្ទាត់វានៅរត់ខាងស្ដាំ ប៉ុន្តែពេលនេះវាមិនទាន់បង្ហាញទេ បន្ទាប់តែយើងចុច OK បានវាបញ្ចប់ការងារមួយហ្នឹងហើយខ្ញុំចុចទៅលើខាងក្រោមដាក់ទៅទៅនឹង bottom របស់វាហើយដាក់ខាងស្ដាំអាខាងឆ្វេងខ្ញុំទៅរួចខ្ញុំយកបន្ទាត់មួយជាន់ឬក៏បន្ទាត់ត្រេត្រេបាទត្រេមួយណានេះចុះដាក់ជួរឈរដាក់ជួរដេកខាងក្នុងណា inside អ្នកទាំងអស់គ្នាចង់ដាក់ម្ដងមួយម្ដងមួយបែបនេះក៏បានឬក៏អ្នកទាំងអស់គ្នាចង់ប្រើដាក់ម្ដងទាំងអស់ដូចខ្ញុំបង្ហាញពីលើកដំបូងនេះក៏បានដែរបន្ទាប់មកខ្ញុំចុច OK ឃើញទេបានដូចគ្នាអ្នកទាំងអស់គ្នាចង់ប្រើវិធីសាស្ត្រមួយណាក៏បានដែរនេះគឺជាការដាក់បន្ទាត់ទៅលើអឺនេះគឺជាការបង្កើតតារាងសម្រាប់គ្រប់គ្រងទិន្នន័យបាទនេះជាការឧទាហរណ៍ប៉ុណ្ណឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបានយល់ពីលំហាត់មួយនេះហើយបើពេញចិត្តអ្នកទាំងអស់គ្នាកុំភ្លេចចុច Subscribe ទៅលើ Channel នេះផងណាព្រោះអឺពេលអ្នកទាំងអស់គ្នាចុច Subscribe ទៅលើវីដេអូនេះទៅរាល់មេរៀនដែលខ្ញុំបាន upload ចូលក្នុង YouTube អ្នកទាំងអស់គ្នានឹងបានទទួលនូវមេរៀនថ្មីថ្មីបន្ថែមទៀតព្រោះសុទ្ធតែជាមេរៀនអ្នកទាំងអស់គ្នាត្រូវចេះហើយណាបាទអរគុណជួបគ្នាវីដេអូក្រោយកុំភ្លេច Subscribe ផងអរគុណ។